สำนักเจตนาขี้เนี่ยมาติงไฮเลือบอัดซออัดพลายหย่อมเอาโยนเลยนั่งยันแบบกบกระดามบอกเนี่ยลวดมองจ้าต้องจะย่อมมาเนี่ยมวยมาเนี่ยมวยเมาจ้าบาร์เลก็อ๋อเราบอกเกลเลียบไฮอัดสะอาดอัดพลายไฮไอเนี่ยลวดบ้านเลยตึงต้มตึงต้มจ้าเจ๊มะคือชีสไทยนะสกจันมีมาดองกดบานเจ๊ท่าเบอร์ซันจียังเอาแต่ลือกูถ้าไม่ยังจะหาตึกจังได้ขี้เนี่ยเบอร์ซันจีบองปนมันดักลุยวันนี้ยกในเลือดได้คลีฟองถ้าไม่ยังบองปนบานจะไหนខ្ញុំគឺជាសថាយាចរន្តរបខ្ញុំគឺជាសថាយាចរន្តរបខ្ញុំគឺជាសថាយាចរន្តរបចាប់ហើយឆាអត់យកទេអ្នកលក់នឹងនិយាយអត់ស្ដាប់គ្នាអញ្ចឹងហើយបងឯងនឹងនិយាយស្រួលស្ដាប់គ្នាមួយខ្ញុំខ្លាំងមែនឲ្យខ្ញុំដឹកអវ៉ាន់មកពីណាពីណីឥឡូវមកប្រាប់ថាអត់យកប៉ាប៉ានូឡារ៉ររយតាប៉ាតេញមួយទឹកនំគ្នាជីដាលេងហើយអេចិត្តបានជីហើយកូនយេទៅប្រមូលប្រមែអ្នកដែលគេចង់វិនិយោគជាមួយយើងនេះហើយបច្ចុប្បន្នឲ្យគេនេះដាក់ដើមទុនក្នុង 10,000 ដុល្លារគេនឹងទទួលបានផលចំណេញ 3,000 ដុល្លារក្នុងមួយខែហើយចំណាយពួកឯងទាំងអស់គ្នានេះនឹងទទួលបាន 30% ពីលើនឹងទៀតអូបាបវិញផ្ទះហ្នឹងប្រពន្ធជួយខ្លះតើបងព្រោះឯងឃើញប្រពន្ធឡាយលក់លុយទាំងបាច់ទាំងបាច់លុយទាំងបាច់អីលុយសានហ្នឹងឯងឲ្យតែស្រវឹងមាត់អត់កម្រោបចឹងហ្មងឯងហើយមិនបាននិយាយពាក្យហ្នឹងនៅមុខមេខ្ញុំហើយមិននិយាយបានកកកាពេតមែនដោយសារឯងរាប់អានពួកអស់ហ្នឹងបានចេះអាចរើកបោកហ្នឹងនេះឯងបានប្រកាសអំពីមេរោគថ្មីមួយដែលមានឈ្មោះថាកូរ៉ូណាមេរោគនេះអាចឆ្លងពីមនុស្សម្នាក់ទៅកាន់មនុស្សម្នាក់ទៀតតាមរយៈខ្យល់ដង្ហើមការក្អកនិងទឹកមុខដែលបញ្ចេញភាពអត់តូចតូចមើលបងមាននេះទីណាអ្វីដែលកាន់តែអាក្រក់និងព្រួយបារម្ភខ្លាំងទៀតនោះជំងឺនេះក៏អាចបង្កឲ្យមានមនុស្សស្លាប់ផងដែរអត់ទេអាម៉ាណោះនងមានអីណាណែនិយាយឲ្យស្រួលបួលណាមីងប្រាប់ម្ដងទៀតបើឯងមិនសងលុយមីងទេណែមីងចាញ់វានឹងទៅមីងទៅប៉ុកវេលីប្ដឹងពីបាត់ច្បងអើយអាចនឹងរាយយោនេះវិញយើងខំស្មោះត្រង់នឹងវាយើងខំធ្វើការឲ្យវាអស់ពីចិត្តវាទុកយើងដូចជាឆ្កែរៀបកំហួនបោកប្រាស់បន្លំធ្វើស៊ីពីលើក្បាលមនុស្សគ្រប់គ្នាអើយតែក៏មិននិយាយចឹងមិនជឿអីមានរឿងអីមិនក៏មិនព្រមចូលទៅនិយាយគ្នាក្នុងទៅចាំបាច់ស្រែកលោឡាមកផ្ទះទៅអីអត់ទុកមុខទុកមាត់ឲ្យគ្នាទេនិយាយឲ្យស្រួលបួតទៅខ្ញុំបោកប្រាស់ស្អីពួកឯងស្រួលមកទៀតបោកប្រាស់ឲ្យខំបោកប្រាស់ទៀតនេះលេងមិនអូនអីតែលក់ឲ្យខ្ញុំនេះគឺជាលេងខ្លែងខ្លាយខ្ញុំយកទៅវាចាញ់ទទួលលំអពេញខ្លួនហ្នឹងអើគេប្រាប់បាយប្រាប់ទៀតថាកំសើទុកចិត្តគេពួកអានឹងសិតតែពួកអាបោកប្រាស់គេវាលក់លេងខ្លែងខ្លាយឥឡូវនេះគេមកជេរដល់មុខផ្ទះទៀត公司来到柬埔寨，很高兴认识贵公司，希望我们在一起合作开发这些项目。谢谢谢谢谢谢。บอกให้ทราบคุณยงนะกําโจทีนี้គេซอពេលนี้สงสารลูกตะไกรของខ្ញុំគេពិនិត្យឃើញថាមានโควิดปุถุเอ้ยบ่าខ្ញុំកើតជំងឺโควิด19តើខ្ញុំនឹងត្រូវដោះស្រាយយ៉ាងណាលុយបងធនីគាលុយបងរំលោះទេលុយបងសាលាកូនលុយសងបំណុលគេក្តីសង្ឃឹមខ្លះជាសតិអចលនទ្រព្យអស់សង្ឃឹមហើយចុះមកខ្ញុំកើតជំងឺ Covid 19 ស្លាប់ទៀតមិនរត់ទៅធ្ងន់ធ្ងរទៅហើយទេតើវាសនាប្រពន្ធកូនខ្ញុំនឹងទៅជាយ៉ាងណា